តែខ្ញុំបាទនឹងកញ្ញាមិសាបតីចាយើងទាំងពីរអ្នកបានរួមសម្ដែងបទមួយដែលមានចំណងជើងថាចំនួនប៉ៃលិនចាគឺទៅថតនៅក្នុងក្រុងទីក្រុងប៉ៃលិនខណ្ឌប៉ៃលិនជាពិសេសទីនេះផ្ទាល់គឺនៅភ្នំជីងចក់